bà ba là co thay về thì ra của bùng trang smart khảo số smay on rẻ bà sẽ sponsor bà mì kháng nó máu vần á knut ribro còn phụ lệ bay bà sự vi chơi mình knut ribro còn phụ lệ bay bà lo nha sự vi đại phần lớn bà thôi hai bạn tam bay đập tam bay to tam bay to đi vít bạn vít ba sẽ vui tranh đi thiệt ra không chạm ba ngôn nạp ba xí ba con nạp ba nước đi pro của cam cho chừng ra rong vô con này to to thì ra cũng vì mình thấy sách bạn đó bạn sẽ vì chơi mình nhất ribro còn có lệnh bay bạn bạn cho bạn hai bạn mây bạn mây thông bạn bạn mây thông luôn bạn đại phi bạn amen bạn đi mê bạn gì ở đâm bay to thấy mấy mê cả nơi pen cả lần bạn cà xe xin bạn chơi bị thi ra hai bạn ngôn na บาดนัดนัดบาดสมัยทมบาดสมัยทมบาดไม่ไม่จะมือไปแบบอัพไลอ่ะไม่ไอโจที่จะมือแบบอัพไลอ่ะมาไปแบบนี้บาดสวิชเชนฟีเทรากับปุ้งแชมบาดโอ้นะบาดงูนะบาดวิดบาดเยอะไหมสี่ใบยาบ้าลองดูตัวบาดเรียกฟรีเออเปียกเยอะกับเซจังเยอะจังเลยอ่ะอันจังเลยฟรีเออไอ้ร้านก็ต้องเยอะคนจ่ายเขาแต่เพียงเท่าไหร่เต้าเตี๋ยท้อยทั้งหมดนะบ้านเจงกราวหายบ้านปงคางสมัยทมเลิกให้บ้านปงมังเน็ตเน็ตปงมาใบมวยบ้านใบมวยสมัยทมใบคางนัดมวยบาดคงปีใบอ่ะปีใบมาเมื่อนักเรียนบาดประมุ่นเต้าบาดคงใบสมาบาดใบสมาบาดนัดกองพลเล็กใบบาดริบโรกุบสวีมาให้บาดสวีก่อนล้อมันเต้นบาดสวีก่อนล้อมันเต้นบาดสวีก่อนสายตรองอ่อนนะบาดยืดล้อมอ่อนไหมไม่ไม่เนี่ยต่อมาต่อมาบาดจบเนี่ยต่อมาต่อมาพลอพอได้เนี่ยมาต่อมาไปมืออัดเคืองบาดสวีเจงตีนัดริบโรกองเปล็กใบแบบมุนบาร์เยอะได้บาร์ชอบได้ได้จะแก้บาร์เออเหมือนเต้นเราไม่รู้ใช่ไหมเราไม่รู้สิที่ทำให้จับน้ำหมดที่จับผู้ยังที่จับผู้ยังจับไปใช่ไหมเนี่ยเจ็ดถึงลุ้มเจ็ดถึงแสนเอาเชียนเมียเบี้ยเลยนิดเงี้ยดีอ่ะ
ើលេងបាននោះនោះមិនសិតយក15រោឬអីបាទនោះមិនសិតអីបាទអត់ហងបាទបាទមកហើយទៀតផលិតបាទបាទសវិផលិតល្អមែនបាទប្រែបាទមកទៀតហើយបាទផលិតបាទស៊ីទៀតហើយអាប់តអាប់បាទ8ដុលលីងហើយបាទ8 3បាទសវិល្អមែនបាទផលិតកងពលលេខ3រីប្រូបាទវាស្ដាច់ព្រលឹងបាទទៅហើយបាទចេញពីមណិតបាទហើយមកមកអីដៃបាទនេះបាទសវិផ្ដាច់ព្រលឹងបាទមណិតពីប្រូកំពុលលេខ3បាទវាគាត់ល្អបាទបាទចេញពីមណិតទៅទៀតហើយបាទវាល្អមែនចេញក្រាំងហើយបាទបណ្ណាដែលបោកទៅដល់នៅមានហើយបណ្ណាសវិសចេញពីធេរាកំពុងចាមកហើយបាទមុនណាបាទចាក់បានអូដេញបោកល្អមែនបណ្ណាបាទវិញចេញពីផលិតទៅទៀតហើយបាទនេះនិយាយសន្តិមើលបាទគាត់ធ្ងន់ណាស់បាទស្មីធំចាប់បានបាទម៉ាប់កាមុនម៉ាប់ឯងគ្នាវល់ឯសាមីដេញបាំងអត់ទាន់ទាំងណាបាទថាណិតល្អមែនបាទល្អទាំងសវិសល្អទាំងស្មាត់ទៀតបាទកាមុនគ្នាដេញបាំងវិញណែហ្នឹងចាំច្បាស់ទៅយើងពុះពុះតែមួយក៏ទៅបាទសវិសចេញពីផលិតទៅទៀតហើយបាទអូប្រអប់ខ្ចោះបាទល្អមែនបាទសវិសគាត់ល្អបាទគុំ93បាទស៊ីសវិសសុតមកសវិសគាត់ល្អបាទសវិសគាត់គប់អប់ដៃបាទអប់ដៃគាត់ច្បាស់ណាស់បាទហាត់ជំនួសបងស្មីបាទសវិគេល្អពេកបងស្មីចាក់អត់ជាប់ទេបាទចាប់ដើមចាប់ពោះអីឡូវចាក់យើងបាទចេញក្រៅហើយបាទវិធារាម៉េចម៉េចវិធារាបាទចេញក្រៅហើយបាទសុវិវិចេញពីធារាកំពង់ចាមហើយបាទអូតាក់ប្រលេហើយបាទនេះផលិតនេះសុវិគាត់ផ្ដាច់ព្រលឹងបាទសុវិគាត់សុវិចេញពីផលិតរីប្រូកំពង់ចាមចេញហើយវិផ្ដាច់ព្រលឹងប្រអប់សុខ្មែរបាទនេះគាត់បើចាំមើលបាទល្អអូប្រអប់ទៀតហើយបាទចេញក្រៅបន្តិច
មកអាគាត់ឲ្យគាត់មកមកមកឯងសពផកខ្វេផកខ្វេម្លឹងអាខ្វះបាទសុវិចេញពីស្មីបាទស្មីធំបាទកេសៈនេះបាទសាសាបាទបាទសុវិចេញពីស្មីធំអង្គរៈបាទសាសាបាទនេះយកហើយបាទយកហើយថៃបាទមនិតចាប់បានអូអូបាទវាយបាច់បាំងចេញក្រៅទៅថតប៉ាសេបានបានអញនឹងម៉ាប់ទេអញជួយកាបាទប៉ាសេទៅបាទសុវិចេញពីថនិតបាទដូចគ្នាថនមើលអូល្អមែនគេបាទចាប់ហេងពេកូនណាអូវែលអូវែលយ៉ាលឺពេកអូនដែរចេះវិលល្អមែនផលិតស្ពឺឯងមែនទេបាទផលិតរីបរោកំពុលឯ3ឯងរីបរោកំពុលឯ3ឆ្នាំដល់20ទី20ទីឥឡូវឡើងលើ20ទីបាត់វិញបាល់អូខេឡើយបាទធៀរអូមែនអូអាកលេអាចាប់បាំងចឹងហ៎វិជ្ជាវិស្មីធំហើយបាទបាទចិត្តមើលតែពុំខាងមនិតទៅហើយចិត្តស្ពឹកហើយបាទមនិតវាយអឺជាប់បាំងបាត់ហើយបាទធារាប៉ុនសលេបាទតលេបលេអាចធ្វើស្មាត់ចឹងមែនអាចរួចមកហើយវាអើយអង្គវិជ្ជាពីផាន់ទៅតែត្រង់អស់ទៀតហ្នឹងគ្នាអត់មែនឡាក់ដាល់មិនចេញក្រៅអត់មានគុំចាំចូលមើលច្បាស់បាត់វាអីទៅបាត់វាអីបាល់ហើយបាត់វាបាល់បាត់ហើយដាក់ហើយទៅអត់បាត់ហើយបាត់វណ្ណានឹងបោកបាល់ល្អមែនបងនេះយកបានទេនេះអាជឿនជឿននិយាយម៉េចហ่าប្រាប់នេះខ្ញុំមិនអាជឿននិយាយម៉េចហ่าបាទគេអាចនិយាយថាសវិចេញពីផានិតទៀតហើយបាទរីបរោកងពលឯងចេញហើយបាទអបដៃបាទស្មីធំចាប់បានបាទស្មីធំបោកបាទចូលថ្នាក់ខ្មៅបាទមណិតទៅហើយបាទអត់ស៊ីទេបាទធារាវាយហើយបាទអូលើមណិតយកបានបាទអបដៃមណិតល្អមែនបាទចេញក្រៅហើយបាទបាទដៃមណិតស្ដាំបាទមិនមែនមណិតស្វិញកំពុងស្ពឺទេអាហ្នឹងអត់ចេះអីទេបាទចេះតែដើរមើលគេទេការងារកុំធ្វើទេ5 10ឆ្នាំមុនដូចគ្នាឯងនឹងដើរមើលគេដើរបាននេះយ៉ាងហ៊ានបាទស្មីធំបាទស៊ីជីវីហ្នឹងឯងឡើងពីកោពុកម៉ែណាបាទឆ្នាំមុនគ្នាឯង4 11បាទមណិត11ខាងបងស្មីធំ4បាទអាចគួយឈៀបឯងឲ្យលុយគេហ្នឹងទៅតូចហ្នឹងឯងចេញក្រៅឲ្យបាទឯងសំខាន់ឯងថាឲ្យបងបាទនិយាយចឹងខ្ញុំមិនដឹងក៏ថាប្រាប់វា4ជឿននិយាយពីនោះមិនមណិតចេញចេញពីមណិតបាទបាទស្រួយបាទធារាបាទបាំងអត់ដល់បាទធារាខ្ពស់ជាងមានវីដេអូមានអីមកនេះមកឈប់វាក្តារហើយមើលក្តារស្មាត់អស់វិញហើយគាត់ឈប់បាទពួរនេះទឹកបាំងបងក៏ឈប់ចេះណាអត់បានលុយអត់មានញ៉ាក់ទេអីអញ្ចឹងឲ្យលុយសាច់មុនអីគេឲ្យលុយបាទបានមិត្តវាយហើយបាយបាំងចាញ់ក្រៅតែបាទបាទអត់ទៅធ្វើស្មានឯកើតលឺលឺលឺអបណាបាទសវិញហ្នឹងតែលក្ខស្មាតទឹកស៊ីអប្រោះទេលើគេស្ពឺដាច់បាទទៅហើយបាទសវិញមិត្តអូមែនមកកណ្ដាលស៊ីស្មីធំទេបាទបងស្មីអូធីរ៉ាលឺសុតបាទល្អមែនចាប់ពីបានបាទទៅនៅនេះស៊ីសវិញមិត្តបាទ
អធិប្បាយឆាខ្វាយមកហើយបាទបាទគូនេះដែរបាទគឺជាគូពិសេសបាទបន្ទាប់ពីគូអាយមិញមិញបាទរវាងកលបីស្មៅរវាងកីឡាករផានិតបាទកងពលធំអន្តរការគមលេខ3បាទលីបរ៉ូបាទនឹងមានផានិតមានខ្មៅប៉ាសេនិងវណ្ណាបោកអត្តមេតាបាទហើយខាងស្មៃធំមានស្មៃធំ13មួយទៀតបងនីបាទធីរាបាទធឿនធីរាបាទហើយនឹងមេបាទបងបងចាន់នីបាទបាទសវិសនិតទៅហើយបាទបាទល្អមែនតើតែអត់ស៊ីបាទប៉ះសេឡងឡងបាទធីរាចាញ់ក្រៅបាទបត់មួយបាល់នេះធ្ងន់ណាស់បាទដីខ្សាច់ហើយនៅហុយកើតទៀតមកបាល់មិញមិញនេះបាទបាទលើពង12បាទហើយបាទ12ទល់នឹង4បាទហើយអ្នកដាក់ពងគឺកីឡាករសវណ្ណនាតបាទអ្នកដាក់ពងហៅនេម៉ាបាទនេម៉ាទីឈ្នួលមែនបាទទីឈ្នួលដាក់ពងមែនទៅហោបាទចេញដោយផានិតបាទតែខូចបាត់ហើយបាទផានិតរៀងអស់បន្តិចបាទមិនដឹងជាគាត់កុកឬក៏អស់មែនទេបាទគឺសេចក្ដីបាទឥឡូវសវិវាយចេញពីស្មៃធំបាទស្មៃធំនេះបាទបាទចូលធ្នក់ផានិតបាទប៉ះសេទៀបក្រោយផានណាផានណាឡើងបោះខ្វេខ្វេណែវស៊ីបាត់ហើយបាទចាក់ខ្វេបាទឥឡូវសវិវាយចេញពីផានិតបន្តបាទផានិតនេះបាទទូចតែមៀតទូចតែល្អិតតែចិត្តធំណាស់បាទទៅវិញរបស់គាត់មិនធម្មតាទេបាទបាទទៅទៀតហើយបាទតែអត់ស៊ីបាទប៉ះសេឆ្វេងឲ្យស្មៃធំបាទវណ្ណានេះក៏ហោះទៅចាប់ដែរតែបែកបាទវណ្ណានេះហោះទៅចាប់មិនចាញ់ថៃប៉ះសេប្រហែលទេថៃប៉ះសេកំពូលបាំងប្រហែលទេបាទបាទថៃនេះបាទខ្ញុំបាននិយាយបាទបាទទៅវិញចាញ់ពីស្មៃធំចូលឆ្នោតផាណាបាទខ្មៅកែល្អមែនតើផានិតវាយពីលើតែម្ដងផានិតនេះបាទទូចតែមៀតទេតែហោះបើមិនផាណាចាប់ជើងទម្លាក់មកវិញមិនងាយចុះទេបាទម៉ៅបងឆ្ងាញ់ម៉ៅហោះតែហោះរួយគឺអាចធំវិញបាទឥឡូវទៅវិញវាយចាញ់ពីផានិតបាទអាចូលធ្នក់វៃដោយស្មៃធំមកមកទទួលមិនបានបាទបែកបាំងវណ្ណាបាត់ហើយបាទបែកបាត់ហើយបាទបែកបាំងហៀងទៀតបាទបែកបាត់ហើយមកចង់ផោះតែហោះបាទឥឡូវសវិវៃចាញ់ពីធារាបាទខ្មៅចង់ផោះទៅហោះរួចមកបាទល្អមែនតើចូលធ្នក់វណ្ណានេះកំពូលកាំងសវិដែរណាបាទពីលើស្រាលស្រាលផនិតនេះបាទមិនធម្មតាមែនកីឡាករលីបេរ៉ូបាទតែស្មាត់គាត់ក៏មិនធម្មតាដែរសំបីតណេម៉ាក៏ញញើតដែរបាទវាចាប់បាទឥឡូវសវិចាញ់ពីផានិតបន្តវិញបាទរានោះគាត់មកតែមកទៅចូលសាលបាទបាទចូលធ្នក់ប៉ាសេស្មៃធំទៀតក្រោយទៀតក្រោយស្មៃធំនេះបាទវៃល្អមែនបាទបាទកីឡាករបាំងខសខាងនោះបាទហៅស្មៃធំមហាសនាមហៅក្រៅសិនឧខុងបាទមើលមុខគាត់បាទដូចសិនឧខុងអញ្ចឹងបាទឥឡូវសវិវាយចេញពីធីរាបាទបាទចូលស្នក់វណ្ណាស្រាលស្រាលប៉ាសេឲ្យផានិតបាទផានិតបត់ត្រាវាខ្លីតែមិនឆ្លងបលេបាទកង5ទល់នឹង12បាទ52បាទឥឡូវសវិវាយចេញពីធីរាបាទបាទចូលកញ្ញាំវណ្ណាបាទវណ្ណាដេញបោកល្អមែនតើវណ្ណានេះបាទទម្លាក់មុខមេតែមេទទួលមិនបានបាទបាទឥឡូវសវីវាយចេញពីផានិតបាទផានិតកំពុងតែធ្វើការស្មឹងស្មាតណាស់បាទទៅហើយបាទលឿនមែនតើសវីផានិតតែនៅតែមិនស៊ីប៉ះសេបាទសែត្រង់ដោយធីរាមកក្របមិញមិញនេះធ្ងន់ណាស់បាទផានិតនេះបាទរឿងរេរ៉ាទីហើយបាទផានិតអូកុំបោកអើយមេដាគេគេគេលេខកាក់បាទឥឡូវសវិវាយចេញពីធីរាបាទ10000 10រួច10សែត្រង់បាទល្អមែនតើចាញ់បន្តិចបងចាញ់ហើយចាញ់តិចចាញ់តិចគៀមឡើងឡើងដល់10000ជឿ
ba sở vi thi ra mà crop mình nick sai trong tay chẳng cái nứt libero tem đón tay tranh bẩn tích bà lâu sở vi nứt bà tranh từ bên hai ba cho còn ta mấy thông từ tua mặt ban mà bung đập bay ba thôi mà đập bay tôn đường pram mà ba bản to bị cù trụ chặt ở bên mình cù chuyên về mà ai lớn ni ba cù may bay smart ni có trụ chặt đấy là om and ten panet ba mà crop mình ni sai trong là om and lươn đôi cầm chuối missile chẳng mà crop mình ni ba cùng tập buôn ba hai ba panet ni ba là om and ten rồi bị cọt ba ai lớn rồi bị vậy tranh bị panet bản to ba là om and ten mấy mà crop mình ni bà bay tiết hơi bà bay văn na hơi một bay đòn phía tiết bà crop bên mình đi bà lơ sủi vi bay tranh bây giờ thì ra bà bát văn na nọ omen tên passe được máu à bà máu ngày ni mình men passe giờ đây giờ đâu tới bà từ passe giờ đây mà tầm hưng mong mà นี่กีฬาก็ขมาวนี่คอกระห้องป่ะอ่าสนียมกวดอะไรตะกี้เล่นหาวกวดปาเซ่เสเร่เสโร่ให้ป่ะคือปาเซ่เสเร่มาตำหึงมองป่ะเลือดสวีไปเจนปีพันนิดเป็นโตป่ะป่ะจูดเนาะสมัยทมปาเซ่ช่วยบ่แต่ขมาวนี่ป่ะดวงไว้ทุนขมาวนี่ตัวตัวมันบ้านป่ะมาบ้านมึงมึงนี่จะน้อยช่วยค้างช่วยค้างไม่ได้เติมหัวใจยังแบบไม่ลองมือไม่ลองหัวลองมือจุดเลือดสวีทีรามากรอบไม่ไม่นี่หรออ้อพนาแต่ตัวเหมือนบ้านมาแล้วปุ้งกับมุ้ยตัวนึงแบบบูนฮะไปช้าไปช้าพร้อมได้ไปช้าพร้อมได้ก็เวชายังเถอะลงไหนวีอธิบายทางปาเซ่สุเวมาทำเพิงว่านี่ลืมมาทำเพิงว่าสุเวใจมอเทราที่ไทยจับกันยำโดยวันนาปาเซ่สรวยพันนัดพันนัดใบเซตรองเจงกราวบาร์ไรบ่าปุ่งปรำปีบ่าโตนังตะบุญทำเพิงอันยาเทียนอันยุ่งใส่หนักน้องหนักพักกันหรือมั้งใส่หนักพักน้องหนักใส่ใส่ใส่เต็มหนักตีน้องตีน้องใส่ตําเปียตําเปียมาตําเปียมาว่ากีฬาบอลนี้គាត់បានថាបើសិនគប់សវាអត់ស៊ីមិនដឹងទីតបាំងមិនទេបាទពួកខាងគាត់នេះសិតតែមួយម៉ាច់កន្លះទាំងអស់បាទ3នាក់បាទឥឡូវសវាវិញចេញពីគិតបាទទៅហើយបាទបាទចូលកញ្ញាំសម័យធំតែចាប់មិនបានមកចប់សេចបាទអើយនោះនេះឈ្នះដោយផានិតបាទអ្នកដែលសុភីផានិតបានល្អណាស់បាទជាលក្ខិបិទនេះគឺដកលុយដាច់ហើយបាទ